ីរបស់ស្ទើរតែគ្មានពេលឈឺក្បាលមែនទេប៉ាណាដុលអេកស្ត្រាផ្សំពីប៉ារ៉ាសេតាមុលនិងកាហ្វេអ៊ីនហើយមានអានុភាពបន្ធូរការឈឺចាប់ខ្លាំងជាប៉ារ៉ាសេតាមុលធម្មតាក្នុងកម្រិតប្រើ500ទៅ1000មីលីក្រាមដល់ទៅ 37% បំបត្តិការឈឺចាប់និងគ្រុនក្តៅយ៉ាងមានប្រសិទ្ធភាពស័ក្តិសមសម្រាប់អ្នកសកម្មភាពដែល